មហាជនស្ងាច់សរសើរសិនយុបិនយ៉ាងខ្លាំងខណៈពេលដែលជួបជាមួយនឹងជុងគុកជាលើកទី2នៅក្នុងកម្មវិធីនៅប្រទេសជប៉ុន ប៉ាជាមិនសរសើរមិនបានមែនតារាសម្ដែងជុំមុខរបស់ប្រទេសកម្ពុជាកញ្ញាស៊ិនយូប៊ីនទើបតែទៅទទួលពានរង្វាន់នៅប្រទេសសិង្ហបុរីកាលពីដើមខែពេលនេះតារាស្រីមានប្រជាប្រិយភាពរូបនេះបានទៅចូលរួមកម្មវិធីម៉ាយីហៅដ៏ធំមួយប្រជុំដោយតារាល្បីៗជាច្រើនរូបដែលនៅក្នុងនោះក៏មានតារាចម្រៀង K-pop ល្បីឈ្មោះជុងគុកសមាជិកBTS ផងដែរ នៅយប់ថ្ងៃទី15ខែតុលាតារាស្រីស៊ិនយូប៊ីនបានធ្វើឲ្យអ្នកគាំទ្រក្រុមចម្រៀង BTS មានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីនាងបានបង្ហោះស្តូរីនៅក្នុងបណ្ដាញសង្គមIGដោយបាននៅជិតតារាចម្រៀងល្បីឈ្មោះជុងគុកសមាជិកBTS នៅក្នុងកម្មវិធីម៉ាយីហោខាល់វីនក្លែនដែលប្រព្រឹត្តទៅនៅប្រទេសជប៉ុនមិនត្រឹមតែធ្វើឲ្យអ្នកគាំទ្រតារា K-pop រូបនេះដែលបានជួបតារាចម្រៀងដ៏ល្បីជុំវិញពិភពលោកនេះដោយផ្ទាល់ហើយនៅជិតគ្នាថែមទៀតអ្នកគាំទ្រកម្ពុជាមិនភ្លេចបង្ហាញអារម្មណ៍មានមោទនភាពចំពោះស៊ិនយូប៊ីនដូចគ្នាដែលជាតារាសម្ដែងនៅប្រទេសកម្ពុជាដែលបានចូលរួមនៅក្នុងកម្មវិធីធំៗជាច្រើនមានទាំងរូបភាពធំៗនៅក្នុងកម្មវិធីមានអ្នកកាសែតជាច្រើនសម្រាប់ថតរូបនាងប្រុងប្រៀតមិនត្រឹមតែស៊ិនយូប៊ីនគឺជាតារាខ្មែរដែលបានជួបជាមួយនឹងតារាល្បីៗនៅក្នុង
trong cam vị thi này được nè. Giang Nam Mẫn, này mình mang chiến lược tìm mồi nội tế, đại ca nhát xin dụ biến, ban chụp chú mồi nâng Trung Quốc, chạy đánh các vị khách ưu sắp hiếc của lòng tên này, nơi khăn ông cảm với thi mà dì hòn này được nế, đại bộ phật tử, nơi bộ tết của rê khẳng thật bốn, nên có ban chụp chú mồi nâng Trung Quốc, nâng trên này Blackpink hộ đài.